គិតទៅពេលវេលាអត់មានចាំយើងសោះអញ្ចឹងបានថាអ្នកប្រាជ្ញបណ្ឌិតទាំងឡាយចាស់ទុំដែលលោករកឃើញលោកថាពេលវេលាមានតម្លៃណាស់របស់អីដែលទិញមិនបានហ្នឹងគឺពេលវេលាហ្នឹងហើយមនុស្សយើងម្នាក់ម្នាក់ការវិវត្តពីកើតពីឧតមម្ដាយមកដល់ថ្ងៃនេះភ្លេចភ្លេចខ្លួនណាមានគេហៅថាមកផ្លែទៅពេញវ័យរៀនសូត្រអត់ទាន់បានខំប្រឹងរៀនសូត្រអីមានគូសកលចាប់ដើមមានគូកកចាប់ដើមគិតអីអញទៅរកអីមកណែស្ងាត់ផុតគង់ប្រពន្ធដល់មានកូនគិតអារឿងមានកូនទៀតណោផុតវាមានកូនកូនធំដឹងក្តីមកគិតអាចចាំកូនមកសារគិតអាធ្វើម៉េចរកវិធីឲ្យកូនរៀបចំមានស្វាមីភរិយាទៅតាមអាគេហៅថាញីឈ្មោះហ្នឹងបើនិយាយធម្មជាតិវាត្រូវតែអញ្ចឹងមួយមួយសារទៀតទៅរៀបចំឲ្យកូនហើយបានត្រឹមត្រូវសុខបុលចាប់ដើមបារម្ភទៀតយីបើកូននឹងមានកូនមកយើងចាប់ដើមមានចៅតោះតែមានចៅគិតអីអញឲ្យចៅអញស្មើនឹងបានអីស៊ីអមវាមិននៅពេញមួយយើងឬក៏វាទៅនៅខេត្តឆ្ងាយយីម៉ែឪវាទៅធ្វើការអស់ហើយគួរស្មើមកអាណាបានឲ្យវាឆ្លៀកពាក់មិនបានអីចំណៃចំណុកនោះគិតដល់ចៅគិតដល់អីទៀតអញ្ចឹងបានថាមនុស្សយើងវាអញ្ចឹងអ្នកទាំងឡាយមិនថាខ្ញុំមិនថាគេកើតមកមិនពីដំបូងយើងអត់ដឹងយើង10ឆ្នាំទី1យើងដឹងថាអូចង់បានរបស់ឲ្យតែយើងស្រឡាញ់យើងទាម៉ែឪយើងទិញអត់ដល់របស់នោះដូចថាថោកប៉ុណ្ណាក៏ដល់អត់ដឹងដឹងតែបើសិនជាពុកម្ដាយទិញឲ្យស្រឡាញ់មក10ឆ្នាំទី1ចូល10ឆ្នាំទី2ចាប់ដើមគិតយេអញអាយុប៉ុណ្្នឹងហើយចង់បានរបស់ណាដែលខ្លួនពេញចិត្តវិញឧទាហរណ៍លេងដូច10ឆ្នាំទី1ចង់បានរបស់ណាមានតម្លៃណាចង់បានរបស់ណាល្អហើយចូល10ឆ្នាំទី1បានមកទី2បានមកប្រើនឹងហើយគិតរឿងគូសាវិញយេអញឆ្លាញ់នារីណាដែលស្អាតភ្លេចភ្លេចខ្លួន10ឆ្នាំ10ឆ្នាំ6 7ដងលាគ្នាទៅបាត់ហើយអញ្ចឹងមិនថាអត់មានអីបន្សល់ទុកក្រៅពីធ្វើអំពើល្អទៅកាន់សង្គមទៅកាន់ក្រៅឲ្យទៅជាប្រយោជន៍ដល់មនុស្សទាំងឡាយនៅលើលោកនេះទេអានេះឆ្លងកាត់ការគិតរបស់ខ្ញុំខ្ញុំគិតទៅឃើញបានប៉ុណ្ណឹងមកពីបញ្ញាខ្ញុំវាតិចអញ្ចឹងគិតទៅវាបានប៉ុណ្ណឹងគេលោកបងប្អូននឹកឃើញអីទៀតខ្ញុំក៏ចេះស្ដាប់ស្ដាប់ទៅជួនកាលបានដោយសារការមើលការអាននឹងដែរអញ្ចឹងក៏ខ្ញុំចេះតែមើលទៅជួនកាលបានគេហៅថាព័ត៌មានខ្លះវាផ្ដល់ផលប្រយោជន៍ទៅខ្ញុំក៏ជួយជំរាបជូនទៅបងប្អូនអ្នកមិនគួរធ្វើចេះមិនគួរធ្វើចុះវាប៉ះពាល់ដល់សុខភាពមិនចេះមួយចុះពីរតាមរយៈនេះការចែកចាយនឹងដែរប៉ុន្តែបើនិយាយពីព័ត៌មានគេហៅថាព័ត៌មានមហាជនដូចអស់យើងសប្ដងចិត្តសារតគ្នានឹងក៏វានាំមកនៅបញ្ហាដែរបើសិនបើយើងអត់ចេះប្រើវាដោយថាកន្លែងខ្លះមិនត្រឹមត្រូវផងយើងចេះឡាច់សែផ្ដេសផ្ដាស់ទៅវាធ្វើឲ្យប៉ះពាល់ដល់គេធ្វើឲ្យអញ្ចេះមួយចុះពីរឲ្យចលាចលក្នុងសង្គមក៏វាយើងនេះរួមចំណែកនឹងការផ្ដល់នៅភាពមិនល្អទៅកាន់សង្គមដែរអញ្ចឹងវាមានអញ្ចឹងមុននឹងឡាច់មុននឹងសែអីសូមឲ្យយើងពិនិត្យមើលច្បាស់ទាំងអស់គ្នាអានឹងទាំងខ្ញុំទាំងគេវាអញ្ចឹងពេលខ្លះអត់បានដឹងចេះមើលទៅស្អីណាជួនកាលឃើញរូបដែលយើងស្រឡាញ់មិនដឹងថាគេទៅសែផងចុចទៅប៉ាច់ទៅហួសបាត់គេយកមកមើលខុសយើងណែបាត់នេះអត់ប្រយោជន៍អញ្ចឹងអញ្ចឹងបើថាមុននឹងមើលអីមុននឹងចែករំលែកអីឲ្យយើងមកចេះពិចារណាខ្ញុំបងឯងបានមើលអាគេហៅថាអីអាសបាយសបាយរបស់គេនឹងគេដាក់រូបមកអញ្ចឹងទៅមានរូបខ្លះសោតអញ្ចឹងរូបខ្លះវាយើងកោតសើពីទេពកោសលរបស់គេបងឯងនេះអបសុកចង់មើលអានេះលេងទៅមើលនេះអូអូអាយទៅចាំទួយកំភ្លើងអាពេលច្រាំកំភ្លើងជាប់វាលោមើលវាមិនដឹងវាមិនដឹងអត់មានកន្លែងលោវាមិនលោពុចតែបងមុខគេញុំអត់ទូមិនទូយំអូងាប់បានវាចេះតែបាញ់ហើយវាប៉ុណ្្នឹងវាមិនដឹងហួលហ្មិចបើយើងបើខ្ញុំវិញហួលងាប់បានអាដាក់ពុចខ្ញុំអូចាំមកដាក់ក្មេងវាលេងវាអត់ដឹងអីមែន
នឬអត់កន្លែងបាញ់វាដំងចំកន្លែងកណ្ដុងកំភ្លើងគ្នាដាក់បាច់ខ្ញើកមកហូលអើយចឹងបានថាក្មេងលេងអត់ដឹងអីទេស្អីមួយទៀតហ្នឹងណាអត់ញ៉ាំញ៉ាំអើយតែអីអើយចុះកូនស្រីនឹងកូនប៉កែមកជូមែតលឹងតឹងដាក់បាច់មិនជូផងអីផងមកជូហើយបើផឹងជូមកមកប្រថុយញ៉ាំទៅអីអានេះជូទាំងប្រថុយមកនេះអ្នកខ្លះអត់ចង់ជូប៉ុន្តែប្រថុយញ៉ាំជូអ្នកខ្លះទៀតចូលចិត្តជូមិនចូលចិត្តមិនចេះញ៉ាំទៅជូទាំងប្រថុយវាអញ្ចឹងអានឹងអ្នកខ្លះប្រថុយញ៉ាំអ្នកខ្លះមិនប្រថុយញ៉ាំឡើយប៉ុន្តែមកជូមួយយ៉ាងដែរមកជូមកជូមិនថាខ្ញុំមិនថាគេបើឃើញគេញ៉ាំគេលេបទឹកមាត់ចឹងហ្មងបាទវាអញ្ចឹងអញ្ចឹងអាចណៃថ្លៃដូចបកកងដូចបកាដូចមឹកថ្លៃប៉ុណ្ណាក៏ដោយមិនសូវលេបទឹកមាត់ដូចអាមកជូនេះ